ថ្ងៃនេះខ្ញុំចង់បង្ហាញអំពីឡាន Starex របស់ខ្ញុំផ្ទាល់នេះដែលវាមានបញ្ហាឡើងកម្ដៅតាមផ្លូវហើយឬក៏ដំណោះស្រាយឬមួយទៀតគេហៅថាសង្គ្រោះបឋមដើម្បីយើងអាចធ្វើដំណើរត្រឡប់មកផ្ទះវិញបាន តែក៏ចំពោះតែឡានរបស់យើងដែលវាស្រាលវាអត់ឆេះរងកន្លះវាត្រឹមតែបែកទុយោទឹកឬក៏ធ្លាយកន្លែងណាមួយអញ្ចឹងតែអញ្ចឹងយើងចូលទៅក្នុងឡានទាំងអស់គ្នាដើម្បីរៀបរាប់បន្តិចចូលឡានតែអញ្ចឹងយើងចូលមកដល់អត់ទេតែអញ្ចឹងយើងចូលមកដល់ក្នុងឡានណាអញ្ចឹងខ្ញុំ តែវាចូលមកដល់ក្នុងឡានអញ្ចឹងបើសិនជាខ្ញុំនិយាយទៅវាមានកំហុសខុសឆ្គងត្រង់កន្លែងណាមួយក៏សូមអធ្យាស្រ័យឬក៏អភ័យទោសអញ្ចឹងខ្ញុំសូមរៀបរាប់បន្តិចអញ្ចឹងមុននឹងចេញដំណើរគឺខ្ញុំពីផ្ទះតកែវទៅកាន់ពេញភ្នំពេញគឺម្ដុំចំការដូងរួចហើយបានចេញពីចំការដូងទៅកាន់ Eon 3អញ្ចឹងពេលឡានមកខ្ញុំមកធ្វើដំណើរទៅភ្នំពេញត្រឹមចំការដូងគឺវាអត់មានបញ្ហាអីទេ ហើយដល់ពេលយើងចេញពីចការដូងទៅដល់ Eon 3ចិត្តដល់ Eon 3គឺខ្ញុំឃើញមានអាកន្លែងដូចថាទេសភាពគេមើលទៅវាស្អាតស្រឡះអញ្ចឹងទៅខ្ញុំក៏បានចុចកញ្ចក់ចុះក្រោមទាំងឆ្វេងទាំងស្ដាំដើម្បីមើលអាទេសភាពក្បែរ Eon 3ហ្នឹងវាឲ្យយើងធ្វើយើង refresh ឬក៏ឲ្យយើងខ្យល់ពីខាងក្រៅចូលមកខាងក្នុងហ្នឹង តែពេលយើងជិតដល់ Eon 3ឡានយើងជាធម្មតាដល់ពេលដែលឡានខ្ញុំចុចកញ្ចក់ទម្លាក់ចុះក្រោមអស់រួចហើយយើងមើលទេសភាពអីចឹងទៅដល់ពេលយើងដល់ Eon 3យើងបិទកញ្ចក់វិញពេលយើងបិទកញ្ចក់វិញក៏នៅពេលនោះគេថាខ្យល់ត្រជាក់ឬក៏ជាតិត្រជាក់នៅតាមស្លាបព្រិលនេះគឺវាលែងមានភាពត្រជាក់ចេញមកហើយទាំងឆ្វេងទាំងស្ដាំ ពេលលេងមានភាពត្រជាក់ចេញមកទាំងឆ្វេងទាំងស្ដាំអញ្ចឹងខ្ញុំក៏អត់ចាប់អារម្មណ៍ដែរហើយក្មួយរបស់ខ្ញុំក៏វានិយាយថាវាមិនទន់ជាពូលីនបើពូលីនឯងទៅនឹងបិទកញ្ចក់មកវិញមិញហ្នឹងអញ្ចឹងខ្ញុំក៏អត់ចាប់អារម្មណ៍ដែរគឺថាទៅទៀតជាដំណើរទៅទៀតដែរតែដៃរបស់យើងគឺនៅអត់ស្ងៀមនេះយើងយកទៅស្ទាបលើស្លាបព្រិលអញ្ចឹងទៅប៉ះអញ្ចឹងទៅខ្យល់ត្រជាក់ក៏វាអត់ចេញហើយទាំងឆ្វេងទាំងស្ដាំក៏វានៅតែអត់ចេញនៅអត់ចេញអញ្ចឹងខ្ញុំក៏អាមាស់ដៃអាពឹសដៃដៃខ្ញុំស្មានដូចតែភ្លើង AC របស់វាគឺវាមានទេគឺវាអត់បាត់ទេអញ្ចឹងយើងចេះចុចចេះទៅវាខ្លាញ់លោមមកពីប្រព័ន្ធ AC វាចុចរួចយើងបើកមកវិញដែរបើកឲ្យចេញភ្លើងមកវិញដែរចេញភ្លើងវិញដៃយើងស្ទាបត្រង់អាឡែងស្លាបព្រិលដែលថាខ្យល់ម៉ាស៊ីនត្រជាក់វាចេញមកតែក៏វានៅតែអត់ត្រជាក់ហើយដៃឆ្វេងដៃស្ដាំក៏ស្ទាបគឺនៅអត់ស្ងៀមទេដល់ពេលដៃស្ដាំយើងយកទៅស្ទាបលើអាស្លាបព្រិលនេះទៅវានៅអត់ត្រជាក់ដល់អញ្ចឹងចៃដន្យអីអាភ្នែករបស់ខ្ញុំនេះខ្ញុំក៏កលេចមើលមកឃើញអាកន្លែងកុងទ័រកម្ដៅនេះខ្ញុំចង្អុលនេះក្រហមនេះបើ Star គឺប្រើតនិចឡានគេប្រភេទខ្លះគឺប្រើពពួក LED អីចឹងទៅគឺអាតនិចក្រហមនេះមើលច្បាស់អញ្ចឹងនិចក្រហមនេះជាធម្មតាបើឡានយើងវាអត់ក្តៅខ្លាំងឬក៏ឡើងកម្ដៅខ្លាំងទេគឺត្រឹមពាក់កណ្ដាលនេះឬក៏ត្រឹមជំនួសកណ្ដាលនេះឬក៏មកថាពាក់កណ្ដាលឬក្រោមកណ្ដាលនេះតែយាយដល់នេះឡានខ្ញុំឡើងកម្ដៅគឺវាវត្តដល់ក្រហមនេះហ្មងដល់ពេលវត្តដល់ក្រហមនេះលក្ខណៈថាអារម្មណ៍ខ្ញុំវាភ័យបុកពោះអញ្ចឹងទៅតែយើងគេតែខ្ញុំក៏អត់ស្លន់ដែរដល់អញ្ចឹងទៅយើងកាច់ញោស្ដាំកាច់ញោស្ដាំសុំផ្លូវអែបទៅខាងស្ដាំអែបទៅខាងស្ដាំទៅឡានរបស់ខ្ញុំចតលើចើមផ្លូវយើងអែបទៅកន្លែងចើមផ្លូវបើសិនយើងមានកន្លែងណាស្រឡះយើងអាចចូលទៅគៀនកន្លែងហ្នឹងទៅមិនបាច់វាយសញ្ញាសុំផ្លូវតែឡានខ្ញុំកាលនោះគឺនៅចើមផ្លូវអញ្ចឹងយើងវាយសញ្ញាសុំផ្លូវសញ្ញាសុំផ្លូវសញ្ញានេះបងរៀនមានឡានបើគឺដឹងហើយសញ្ញានេះសញ្ញាសុំផ្លូវ។ អញ្ចឹងយើងវាយអានឹងចោលទៅហើយយើងខ្ញុំពលត់វានៅនឹងហើយសញ្ញាយើងវាយចោលអញ្ចឹងទៅដល់អញ្ចឹងចាប់នៅខាងក្នុងកន្លែងនេះអញ្ចឹងខ្ញុំទៅបង្ហាញនៅខាងមុខវិញតែឥឡូវយើងបិទនៅហ្នឹងអញ្ចឹងយើងបើកដបូលមុខនេះអានេះដបូលមុខមិនបច្ឆេះណាអាដកសោឥឡូវនេះបច្ឆេះ អញ្ចឹងបើកដំបូលមុខដល់ពេលខ្ញុំបើកដំបូលមុខមកខ្ញុំឆ្ងោកមើលមកឃើញកន្លែងម្ដុំនេះឮខ្យល់ឮខ្យល់ស៊ីតដូចយើងបធូកង់អញ្ចឹងណាហើយខ្ញុំស្មានថាវាបែកហ្គាសអូស្មានថាបែកហ្គាសតែខ្ញុំមានជាងមួយមានជាងទៅខ្ញុំខក៏បានខទៅគាត់ថាបងអឺឡានខ្ញុំឡើងកម្ដៅអញ្ចឹងអាហ្នឹងយើងទៅធ្វើម៉េចហើយដូចខ្ញុំឮសំឡេងខ្យល់ដូចវាបែកទៅយកដូចវាបែកទៅយកហ្គាសព្រោះខ្ញុំឃើញវាឮពីម្ដុំនេះមកតែគាត់និយាយថាតែគាត់និយាយថាមិនមែនបែកទៅយកហ្គាសទេវាអាចលែកទៅយកទឹកអញ្ចឹងឥឡូវយើងមកដោះស្រាយចាំតិចឥឡូវយើងមកដោះស្រាយទាំងអស់គ្នាបើអញ្ចឹងតាមគំនិតខ្ញុំជួបផ្ទាល់ជាក់ស្ដែងណាយើងគួរតែឈប់ឡានឯគាកន្លែងណាអញ្ចឹងទៅយើងប៉ាថតឲ្យចប់សិនបងយើងទុកវា10ទៅ15នាទីឬបើយើងប្រញាប់យើងមិនចាំបាច់ទុកឲ្យវាត្រជាក់ត្រឹម10ទៅ15នាទីយើងអាចទិញទឹកឬក៏យើងទៅយកទឹកស្រះទឹកអីចឹងតែយកឲ្យថ្លាល្អតិចមកបើសិនជាយើងយកទឹកមានស្លែមានវោអីចឹងទៅកាលណាតែយើងជៀសចូលកន្លែងនេះទៅជួនកាលអាកន្តិចកទីហ្នឹងវាទៅតុំលើអាកង្ហាល់យើងនេះអានេះកន្លែងនេះកង្ហាល់ណាទៅវាអាចលេងលំមានបញ្ហាលើកង្ហាល់នេះទៀតអញ្ចឹងកាលនោះខ្ញុំប្រើទឹកសុទ្ធទិញអាទឹកសុទ្ធមួយយួរ2500ឬ3000មកយើងជៀសទៅលើធុងទឹកនេះជៀសលើធុងទឹកនេះឲ្យជោកអញ្ចឹងទៅដើម្បីឲ្យវាថយកម្ដៅតែហាមដាច់ខាតគឺយើងយកទឹកមកចាក់លើម៉ាស៊ីនកាលណាម៉ាស៊ីនវាកំពុងតែក្ដៅបើសិនជាយើងយកទឹកមកចាក់លើម៉ាស៊ីននេះវាអាចមានបញ្ហាដល់ម៉ាស៊ីនឡានរបស់យើងពេលយើងជៀសវាកន្លែងនេះទៅឲ្យវាចុះត្រជាក់ហើយដៃរបស់យើងយើងមកច្បាច់ទៅយកទឹកនេះបាច់ទៅយកទឹកនេះបើទៅយកទឹកនេះតឹងយើងច្បាច់អត់ត្រុតទេណាមុននេះយើងមិនឆេះឡានអញ្ចឹងមានន័យថាយើងមិនអាចបើកគម្របទឹកនេះបានទេកាលណាតែយើងបើកគម្របទឹកនេះមកគឺទឹកវានឹងជះវាពុះខ្ចាយមកប៉ះយើងធ្វើឲ្យរលាកអញ្ចឹងដើម្បីបើកគម្របធុងទឹកនេះបានតែយើងស្ទាបទៅយកទឹកនេះដូចថាយើងច្បាច់វាណាបាច់វាបើយើងច្បាច់វាទៅត្រុតដល់ពាក់កណ្ដាលអាហ្នឹងយើងអាចបើកគម្របធុងទឹកនេះបានតែបើយើងច្បាច់អត់ត្រុតដូចតឹងហាមបើកដាច់ខាតអញ្ចឹងវាធ្វើឲ្យលាកយើងអញ្ចឹងដល់ពេលដែលយើងជៀសគឺថាជៀសធុងទឹកនេះឲ្យវាចុះទៅជារួចបើយើងច្បាច់អានេះទៅត្រុតអញ្ចឹងយើងបើកគម្របនេះពេលដែលយើងបើកគម្របធុងទឹកនេះរួចយើងត្រូវមើលទឹកទៅក្នុងនេះទឹកក្នុងធុងទឹកនេះបើសិនជាវាអស់យើងចាក់ចូលវាថែមចាក់វាថែមឲ្យបានពេញមកហើយយើងបិទវិញទៅហើយយើងបិទយើងមិនបិទខ្លាំងទេហើយចំពោះអាទឹកសកួរនេះយើងបើកវាមើលទៅបើកវាទៅអានេះងឹតបើកវាទៅបើសិនជាវាអត់មានទឹកយើងចាក់ទឹកទៅចាក់ឲ្យវាពាក់កណ្ដាលហ្នឹងទៅត្រឹម minimum maximum វាហ្នឹងចាក់ឲ្យត្រឹមពាក់កណ្ដាលទៅហើយយើងគ្របអីធម្មតាហើយពេលយើងចាក់ពេញរួចចំពោះការធ្វើដំណើរយើងអាចធ្វើដំណើរបាន10ទៅ15គីឡូតែក្នុងចន្លោះហ្នឹងយើងអាចបើកបណ្ដើយើងត្រូវមើលអាកុងទ័រកម្ដៅនឹងបណ្ដើខ្លាចលោទឹកវាបែកធំវាហូរអស់ ពីធុងទឹកយើងទៅវាធ្វើមានបញ្ហាឡើងកម្ដៅទៀតអញ្ចឹងទៅយើងអាសាបើកមើលអាកុងទ័រកម្ដៅហ្នឹងដល់អញ្ចឹងខ្ញុំក៏ធ្វើតាមវិធីហ្នឹងហើយយើងបិទអានេះវិញហើយចំពោះឡានរបស់យើងគឺយើងដាក់មកកឹបប៉ុណ្ណេះទេយើងអត់សង្កត់ដល់កឹបផ្លឹបទេដើម្បីងាយយើងងាយស្រួលក្នុងការថែមទឹកបើសិនជាវាអស់អញ្ចឹងពេលហ្នឹងខ្ញុំជិះម្ដង10គីឡូទៅ15គីឡូហើយរកកន្លែងអែបគៀបដើម្បីថែមទឹកអញ្ចឹងធ្វើបែបហ្នឹងរហូតមកដើម្បីឲ្យយើងធ្វើដំណើរគឺដល់ផ្ទះដោយសុខសាន្តដល់ពេលយើងដល់ផ្ទះរួចយើងអាចយកទៅការ៉ាស់ដើម្បីឲ្យគេជួសជុលឲ្យយើងអញ្ចឹងវីដេអូនៃការបង្ហាញអំពីបញ្ហានិងដំណោះស្រាយរបស់ខ្ញុំគឺមានតែប៉ុណ្ណឹងទេបាទសូមអរគុណបាទសូមជម្រាបលា។